បាទបង្ហាញពីការលាងស៊ីនម៉ូតូមួយគ្រឿងបាទនៃខ្សែរេងហើយនិយាយនៃដែលយើងលាអីវាលាងអលីងមានឡើងទៅប៊ូសាំងមិនសុទ្ធអានេះចាទីបានដាក់ទៅជ្រះដល់អត់ទៅមានចិត្តក្រហមស្អាត 100% បាទ